បាទសូមគោរពជម្រាបសួរដល់បងប្អូនប្រិយមិត្តដែលនិយមតាមដានទស្សនាវីដេអូរបស់ខ្ញុំដែរបាទថ្ងៃនេះដែរមានស្តារិចមកគ្រឿងសូន្យ4បាទប្រភេទឡានស្អាតបងប្អូនណាបានម៉ាស៊ីនធំម៉ាស៊ីន បាទបងប្អូនណាតែខនដឹងថានៅអនឡុងវែងបាទនៅខាងអនឡុងវែងបងប្អូនណាបាទឡានយើងនេះដែរបាទ04បាទហើយលេខនៅនឹងចំណងជើងលេខទូរស័ព្ទចាស់ឡានតតតែម្ដងបងប្អូនអាចទៅណែតំណងទូរស័ព្ទសួរបងប្អូនបានជួយមួយលេខគាត់តតតែម្ដងបងប្អូនណាបាទអាចចរចាតម្លៃជាមួយគាត់បានបងប្អូនយើងបាទហើយឡាននេះដែរបាទឡានមើលទៅនៅស្អាតបងប្អូនណាបាទឡានស្អាតតែម្ដងបងប្អូនទិញទៅគឺមិនខំណងឡើយបាទហើយលក់ថោកមែនទែនលក់ធូរថ្លៃលក់តម្លៃទៀបជាងទីផ្
បងប្អូនណាចង់បានអាចទៅអ្នកតំណងសុខភូមិបានចូលលេខគាត់នៅចំណងជើងបងប្អូនយើងភ្នំពេញផ្លាក់លេខ2អសងបងប្អូនណាបាទភ្នំពេញផ្លាក់លេខ2អសតេញតៅគុនខំឡងឡាយហើយលក់ធានាតម្លៃបាទធានាតម្លៃទៀបជើងទីផ្សារបាទទៀបច្រើនមែនតើបងប្អូនណាបាទបងប្អូនយើងចង់បានយកទៅប្រើប្រាស់បាទគឺមិនខំឡងឡាយបងប្អូនណាបាទគឺមិនខំឡងឡាយជំរឿងឡានជានេះដែរបាទបងប្អូនយើងរួមឡើងប្រញាប់ឡើងបាទប្រភេទឡានស្អាតស្អាតលក់ធូរធូរឡានអ្នកប្រើបងប្អូនណាទិញភ្លាមប្រើភ្លាមតែម្ដងឡានអត់មានបញ្ហាទេបងប្អូនយើងបាទទិញទៅដឹងតែប្រើតែម្ដងជាមួយនឹងឡានទីនេះដែរទិញទៅគឺមិនខកបំណងឡើយបាទចង់ដឹងព័ត៌មានច្បាស់អាចតែអ្នកតំណងសាកសួរព័ត៌មានបានជាមួយលេខគាត់នៅនឹងចំណងជើងបងប្អូនយើងបាទតម្លៃអាចចរចាជាមួយម្ចាស់ឡានផ្ទាល់បានបងប្អូនណាបាទគឺអត់មានបញ្ហាទេបាទចឹងដែររួមឡើងចង់បានឡាន04 Starex បាទធូធូថោកថោកបាទរស់រនឡើងមានតែមួយគ្រឿងនឹងទេបងប្អូនយើងចង់បានប្រញាប់ឡើងចំនួនគឺមានកំណត់បាទចង់បានខលភ្លាមបងប្អូនណាបាទឃើញវីដេអូឲ្យខលសួរព័ត៌មានបានបាទឬក៏កទៅសាកសួរមួយនឹងឡានគាត់ដែរឡានគាត់មិនដែរបាទហ្នឹងហើយឡានតែឡានគាត់ស្អាតពណ៌ទឹកប្រាក់បងប្អូនណា04ចឹងដែរប្រញាប់ឡើងបាទប្រភេទឡានស្អាតឡានមកពីកូរ៉េ original ឯកសារគ្រប់បងប្អូនយើងអត់មានបញ្ហាទេជាមួយនឹងឡានជានេះដែរធានាមកស្អាតឲ្យតែម្ដងបងប្អូនណាបាទបងប្អូនចូលទស្សនាកុំភ្លេចចុច Like Share Subscribe និងរកកណ្ដាលផងដើម្បីទទួលបានព័ត៌មានថ្មីៗទៀតបាទឬក៏ពាក្យថាជាវបាទរកកណ្ដឹងយកលើគេបងប្អូនណាដើម្បីកុំឲ្យខកខានក្នុងការតាមដានទស្សនាលោកឡានរបស់ជាងខ្ញុំបាទឡានលក់ធូរធូរទេបងប្អូនបាទរស់រលងប្រញាប់ឡើងចំនួនគឺមានកំណត់អញ្ចឹងវីដេអូមានតែប៉ុណ្្នឹងទេអរគុណច្រើនបងប្អូនដែលចំណាយពេលលឿនមាន Like ទស្សនាវីដេអូខ្ញុំ Please Subscribe me Bye bye everybody bye bye good luck everybody bye bye